សម្បត្តិដ៏កម្រ6យ៉ាងទី1កតិសម្បត្តិគឺបានអត្តភាពក្នុងកំណើតជាមនុស្សទី2កាលសម្បត្តិគឺកើតតនពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធទី3បទេសសម្បត្តិគឺនៅក្នុងប្រទេសដ៏សមគួរទី4កលសម្បត្តិគឺកើតនៅក្នុងត្រកូលដែលមានសមាទិដ្ឋិទី5ឧបធិសម្បត្តិដែលមានអត្តភាពពេញបរិបូរណ៍មិនពីកលពីការនិងទី6ទិដ្ឋិសម្បត្តិដល់ព្រមដោយជាបុគ្គលដែលជាសមាទិដ្ឋិនៅក្នុងសម្បត្តិទាំង6ប្រការនេះគឺជាសម្បត្តិដែលបានដោយកម្រមិនមែនចេះតែបានទៅដោយងាយងាយនោះទេវាអាស្រ័យដោយពពេចកតបញ្ញតាដែលយើងបានបំពេញបានធ្វើមកពីមុនណាណាទើបអាចសម្រេចនៅសម្បត្តិទាំងអស់នេះបានពេលខ្លះទៀតក៏ត្រូវខាតបង់ឬក៏ថាត្រូវបាត់បង់នៅសម្បត្តិណាមួយមិនបានគ្រប់ទាំង6ក៏មានអញ្ចឹងពាក្យថាសម្បត្តិដ៏កម្រហ្នឹងបានន័យថាវាមិនងាយក្នុងការកើតឡើងទី1កតិសម្បត្តិគឺបានអត្តភាពជាមនុស្សកុំគិតថាមនុស្សដែលយើងបានអត្តភាពនេះណាទាំងបរោះក្តីទាំងស្ត្រីក្តីកុំគិតថាវាជារឿងមួយដែលងាយងាយបានអត្តភាពជាមនុស្សចង់បានក៏បានទៅទេនៅក្នុងនៃពុទ្ធដីកាព្រះអង្គសម្ដែងថាកិច្ឆោមនុស្សបដិលាភោការត្រឡប់បានអត្តភាពជាមនុស្សនេះគឺជាការក្រហើយបានមកហ្នឹងគឺថាដោយសភាពនៃបុគ្គលដែលបំពេញនៅកុសលធម៌មកទៀតទៅបានអត្តភាពជាមនុស្សពុំដូច្នោះទេมันបានអត្តភាពជាមនុស្សទេណាមានមនុស្សជាច្រើនឬក៏ថាគឺថាមិនងាយទេណាក្នុងកំណើតជាមនុស្សនេះណាមានសត្វក្នុងអបាយភូមិដ៏ច្រើនបានន័យថាសត្វតែចង់បានកំណើតជាមនុស្សហើយក្នុងកំណើតជាមនុស្សនេះទៀតអាចប្រព្រឹត្តព្រហ្មចរិយធម៌បានបើជាបុរសក៏អាចបួសបានអាចប្រព្រឹត្តទៅដោយល្អប្រសើរក្នុងកុសលធម៌បើភាពជាស្ត្រីក៏អាចប្រព្រឹត្តធម៌បានដូចគ្នាដែរអញ្ចឹងក្នុងកំណើតជាមនុស្សនេះគឺជាកំណើតមួយដែលកម្រមិនងាយក្នុងការបានទេនៅក្នុងនៃពុទ្ធដីកាព្រះអង្គសម្ដែងថាកិច្ឆោមនុស្សបដិលាភោការត្រឡប់បានអត្តភាពជាមនុស្សគឺជាការក្រអញ្ចឹងបើជាការក្របានន័យថាមិនមែនចេះតែបានតាមអ្វីដែលយើងចង់បានតាមប្រាថ្នាទេលុះត្រាណាតែមានហេតុបច្ច័យដ៏ល្អប្រសើរពីអតីតដែលយើងបានធ្វើមកទើបអាចបានអត្តភាពជាមនុស្សនៅក្នុងកតិសម្បត្តិនេះបានទី2កាលសម្បត្តិគឺការតន់ពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធពាក្យព្រានប្រដៅរបស់ព្រះអង្គច្រើនទៅណាស់សម្រាប់ទូមានព្រានប្រដៅឲ្យមនុស្សយើងដើរនៅក្នុងផ្លូវត្រូវវាបងឬក៏ថាដើរចេញអំពីផ្លូវនៃមច្ឆាទិដ្ឋិមានការយល់ខុសផ្សេងផ្សេងដែលពឹងទៅលើវត្ថុខាងក្រៅជាងពឹងទៅលើខ្លួនឯងណាបុគ្គលដែលថាមានព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធមានពាក្យបដៅរបស់ព្រះអង្គជាទីពឹងទីរលឹកមិនរំជើបរំជួលមិនច្បោកច្បល់នឹងរឿងខាងក្រៅច្រើនពេកនោះទេអញ្ចឹងណាដល់ពេលយើងអត់បានសិក្សារៀនសូត្រងាកជឿខាងនេះងាកជឿខាងនោះបកែសពគ្រប់បែបប្រការថែមទាំងថាខ្លួនយើងខ្លួនឯងដែលជាអ្នកសាងហេតុនេះយើងអត់សូវជឿទុកចិត្តចូលចិត្តពឹងតែរបស់ខាងក្រៅអញ្ចឹងការតន់ពាក្យព្រានប្រដៅដែលឈ្មោះថាកាលសម្បត្តិនេះដែលឈ្មោះថាកាលសម្បត្តិនេះបានន័យថាល្អប្រសើរយើងអាចសិក្សារៀនសូត្របានដឹងបានស្គាល់បានយល់ទៅវាបង់នៅផ្លូវខុសទាំងឡាយពេលដែលយើងវាបង់នៅផ្លូវខុសទាំងឡាយនេះបានយើងដឹងគុណថាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធពិតជាមានតម្លៃដែលយើងបានសិក្សារៀនសូត្របានស្ដាប់ទី3ប្រទេសសម្បត្តិគឺក្នុងប្រទេសដែលសមគួរគឺជាប្រទេសដែលមានព្រះពុទ្ធសាសនាទោះបីជាថាមិនបានទៅជាប្រទេសដែលថាមហាអំណាចទី1ទី2អីយ៉ាងណាក៏ដោយប៉ុន្តែជាប្រទេសមួយដែលសមគួរដល់ការរស់នៅដែលមានសេចក្តីសុខចឹងទៅមានធម៌អារបស់ព្រះសម្មាសម្ពុទ្ធមានការបំពេញបដិបត្តិមានព្រះរតនត្រ័យជាទីពឹងហ្នឹងណាអាហ្នឹងក៏ជាប្រទេសដែលសមគួរទី4កលសម្បត្តិគឺនៅក្នុងត្រកូលដែលជាសមាទិដ្ឋិអ្នកខ្លះគាត់មានបុណ្យកុសលមកម្ដាយពុករបស់គាត់សុទ្ធតែសមាទិដ្ឋិដល់ពេលគាត់កើតមកគាត់អាចមានសិលតាំងពីក្មេងប្រព្រឹត្តល្អឬក៏ថាមានអាកប្បកិរិយាមានរយាទល្អប្រសើរដល់ពេលអ្នកខ្លះទៀតទោះបីជាថាកើតក្នុងត្រកូលដែលមានទ្រព្យសម្បត្តិច្រើនក៏ដោយប៉ុន្តែមច្ឆាទិដ្ឋិមានការយល់យ៉ាងនេះមួយយ៉ាងនោះមួយខុសបែបគ្រប់បែបប្រការអញ្ចឹងទៅវាត្រូវជាថាចំណាយទាំងពេលវេលាចំណាយទាំងបច្ច័យលុយកាក់អស់ច្រើនហើយមិនបានផលល្អប្រសើរហើយថែមទាំងមានទោសដ៏ធ្ងន់ទៀតឬក៏ថាប្រព្រឹត្តទៅបដិបទាដែលខុសអំពីសម្មាបដិបទារបស់ព្រះសម្មាសម្ពុទ្ធមានតែការដឹកនាំគ្នានៅក្នុងផ្លូវខុសតែប៉ុណ្ណោះអាហ្នឹងក៏ថាកលសម្បត្តិហ្នឹងគឺសំខាន់ណាមិនមែនជារឿងមិនសំខាន់ទេបើយើងបានក្នុងតកូលល្អប្រសើរមានការយល់ដឹងត្រឹមត្រូវនេះជាភ័ព្វសំណាងជាសម្បត្តិដ៏ល្អប្រសើររបស់យើងមួយចំណែកទី4គេឲ្យឈ្មោះថាឧបធិសម្បត្តិគឺមានអត្តភាពពេញបរិបូរណ៍មានអវយវៈរបស់យើងណាមិនពីកលពីការមិនកមិនថ្លង់មិនខ្វិនខ្វងអីចឹងទៅមានអវយវៈបរិបូរណ៍ដល់អាការៈទាំង32ប្រការនេះគឺជាលាភដ៏សំណាងរបស់យើងផងដែរយើងមើលមិនខ្វះទេណាអ្នកដែលថា គាត់ចង់បានអត្តភាពពេញបរិបូរណ៍ល្អប្រសើរដូចជាយើង ប៉ុន្តែដោយសភាពថាបុណ្យកុសលរបស់គាត់ប្រព្រឹត្តទៅ ឬក៏ថាធ្លាប់ប្រព្រឹត្តទៅដោយបាបកម្មពីវិរិយណានិមួយ បានអត្តភាពមកវាមានសភាពពិកលពិការ អញ្ចឹងឧបធិសម្បត្តិរបស់គាត់មានបញ្ហា ឬក៏ថាមិនសំណាងដូចជាយើង។ ប៉ុន្តែយើងនេះ ឧបធិសម្បត្តិរបស់យើងនេះគឺថាល្អប្រសើរ បើល្អប្រសើរហើយ យើងមិនគួរណាលះបង់ទេ។ បើថាសម្បត្តិដ៏ល្អប្រសើរដែលយើងបានហើយ ត្រូវចេះថែរក្សា ហើយក៏ប្រព្រឹត្តឲ្យបានល្អ។ និងទី6 ទិដ្ឋិសម្បត្តិ ជាបុគ្គលដែលមានសមាទិដ្ឋិ អានេះគឺថាខ្លួនយើងដោយការខ្សែគប់នៅបុគ្គលដែលមានសមាទិដ្ឋិ ក៏បានទៅជាបុគ្គលសមាទិដ្ឋិ។ បើយើងខ្សែគប់ជាមួយនឹងបុគ្គលដែលជាមិច្ឆាទិដ្ឋិ ជាបាបមិត្ត នាំយើងទៅជឿវត្ថុខាងក្រៅច្រើនពេក ឬក៏ថាច្បោកច្បល់ដោយរឿងខាងក្រៅយកមកជាទីពឹងណា អាហ្នឹងគឺជារឿងមួយដែលថាមិនល្អប្រសើរទេ។ តែសមាទិដ្ឋិនេះដែលកើតឡើងទៅបាន លុះត្រាណាតែយើងខ្សែគប់នៅកល្យាណមិត្ត នាំយើងនៅក្នុងផ្លូវត្រូវ ស្គាល់បុណ្យ ស្គាល់បាប ស្គាល់គុណទោស គុណមេដាបេដាជាដើមនេះ។ ដូច្នេះនៅក្នុងសម្បត្តិទាំង6នេះ គឺជាសម្បត្តិមួយដែលថាបានមកដោយកម្រ។ បើជាសម្បត្តិបានមកដោយកម្រ យើងត្រូវចេះថែរក្សានៅសម្បត្តិទាំងអស់នោះ ហើយប្រព្រឹត្តនៅព្រហ្មចរិយធម៌ ដើម្បីជាទីប្រព្រឹត្តទៅរហូតដល់រួចចាកសេចក្តីទុក្ខទាំងពួង។ សូមអនុមោទនា។